ទោះបីជាប្រទេសកម្ពុជាមានការវិវត្តលើក្រមវិស័យជាពិសេសគោលនយោបាយចំនួនទៅលើស្ថានភាពរបស់ស្ត្រីហើយមានភាពល្អប្រសើរយ៉ាងណាក្តីក៏បញ្ហាស្ត្រីជាច្រើននៅតែជាកង្វល់ដ៏ធំមួយសម្រាប់រដ្ឋាភិបាលនិងភាគីពាក់ព័ន្ធរួមគ្នាបន្តដោះស្រាយលោកស្រីរស់សុភាពនាយិកាអង្គការ Gender បញ្ហាយិនដឺនិងការអនុវត្តច្បាប់ស្តីពីការទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះនាថ្ងៃទី5ខែកក្កដាឆ្នាំ2014នៅសកលវិទ្យាល័យភូមិន្ទព្រំពេញថាអំពើហិង្សាកោបរំបញ្ហាសុខភាពនៅតែមានកម្រិតនៅប្រទេសកម្ពុជាចំពោះវិសមភាពយិនដឺនិងសេដ្ឋកិច្ចដែលជាបញ្ហាដ៏សំខាន់ដែលត្រូវរួមគ្នាដោះស្រាយជាពិសេសការចូលរួមរបស់ស្ត្រីនិងកុមារក្នុងវិស័យអប់រំនៅមានកម្រិត លោកស្រីបានថ្លែងបន្តថាវេទិកានេះមានគោលបំណងចែករំលែកព័ត៌មានអំពីយន្តការនៃការអនុវត្តច្បាប់ដើម្បីដោះស្រាយអំពើហិង្សាក្នុងគ្រួសារនិងផលប៉ះពាល់នៃដំណើរការអនុវត្តច្បាប់ចំពោះជនរងគ្រោះនិងអ្នកប្រព្រឹត្តវេទិកានេះគឺយើងដើម្បីផ្សព្វផ្សាយអំពីការយល់ដឹងទៅលើការអនុវត្តច្បាប់អំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះហើយជាពិសេសយើងក៏ចង់ ពិភាក្សាទៅលើបច្ឧបសគ្គរារាំងដែលធ្វើឲ្យការអនុវត្តច្បាប់នឹងមិនបានរលូនព្រោះអីច្បាប់អំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះបានអនុម័តតាំងពីឆ្នាំ2005រហូតមកបច្ចុប្បន្នយើងឃើញថាការអនុវត្តនឹងមានលក្ខណៈរអាក់រអួលហើយមិនស្ទើរតែមិនបានអនុវត្តបានល្អប្រសើរណាស្ទើរតែមិនដូចថាវាមិនបានអនុវត្តហ្មងណា ក៏មូលហេតុដែលមិនបានអនុវត្តហ្នឹងគឺមានកត្តាជាច្រើនដោយសារថាកត្តាទី1ហ្នឹងយើងគ្រាន់តែដឹងថាច្បាប់ហ្នឹងបានអនុម័តហើយប៉ុន្តែយើងមិនបានយកចិត្តទុកដាក់ឬក៏មានឆន្ទៈក្នុងការជំរុញឲ្យមានការអនុវត្តច្បាប់ទេទាំងមន្ត្រីទាំងប្រជាពលរដ្ឋទាំងសង្គមស៊ីវិលហ្នឹងក្រសួងកិច្ចការនារីបានខិតខំប្រឹងប្រែងក្នុងការ រៀបចំបង្កើតជាវគ្គបណ្ដុះបណ្ដាលប៉ុន្តែវគ្គបណ្ដុះបណ្ដាលនោះក្រោយពីវគ្គបណ្ដុះបណ្ដាលនោះក្រោយពីវគ្គបណ្ដុះបណ្ដាលរៀបចំហើយនឹងគ្រាន់ថាវាមិនបានទូលំទូលាយអញ្ចឹងទៅដល់ពេលឥឡូវនេះមកដល់ឆ្នាំ2014នេះខ្ញុំឃើញថាការយល់ដឹងរបស់ស្ត្រីរបស់តំបន់ស្ត្រីដែលនៅតំបន់គោលដៅរបស់អង្គការក្រៅរដ្ឋាភិបាលមួយចំនួនហ្នឹងគាត់បានជួលជ្រៀតហើយនៅពេលហ្នឹងគាត់ចាប់ផ្ដើមអនុវត្តដូច្ន
ឧបសគ្គចម្បងរបស់គាត់ឧបសគ្គចម្បងមួយទៀតភាគច្រើនស្ត្រីនិងបុរសកាលណារៀបការហើយ
ទ្រព្យសម្បត្តិភាគច្រើនតែជារបស់ចោះឈ្មោះទៅខាងប្តីអញ្ចឹងអត់បានចោះប្តីនឹងប្រពន្ធទេអញ្ចឹងដល់ពេលច្បាប់របស់ទ្រព្យសម្បត្តិដូចជាកង់ម៉ូតូផ្ទះអីហ្នឹងជារបស់ភាគីខាងប្តីអញ្ចឹងគាត់មានការលំបាកថាតើទ្រព្យសម្បត្តិតើស្អីស្អីហ្នឹងគាត់ទៅនៅណាគាត់ធ្វើម៉េចឥឡូវហ្នឹងខ្ញុំឃើញថាមានករណីបានគាត់បានមកពីគ្រោះពីភាសាជាមួយខ្ញុំច្រើនហើយ គាត់បានមកពីគ្រោះពីភាសាជាមួយខ្ញុំច្រើនហើយខ្ញុំឃើញថាការជាប់កាំងក្នុងការអនុវត្តច្បាប់ហ្នឹងគឺនៅមានគម្លាតឆ្ងាយមែនតើអញ្ចឹងយើងគិតថាបើសិនជាច្បាប់មិនអាចជំរុញឲ្យមានការអនុវត្តបានល្អហើយដោយសារមានអំពើពុករលួយផងក្នុងប្រព័ន្ធតុលាការហ្នឹងផងខ្ញុំគិតថាការជំរុញឲ្យមានការយល់ដឹងទៅលើច្បាប់ហ្នឹង នៅក្នុងប្រជាពលរដ្ឋនៅក្នុងចំណោមស្ត្រីនឹងជាពិសេសយុវជនរបស់យើងផងខ្ញុំគិតថានោះនឹងខ្លួនគាត់នឹងក្រោកឡើងឬក៏ទៀមទាឲ្យមានការអនុវត្តច្បាប់ហើយខ្ញុំគិតថាកាលណាប្រទេសយើងជាប្រទេសលទ្ធិប្រជាធិបតេយ្យប្រទេសប្រជាធិបតេយ្យត្រូវមានការអនុវត្តច្បាប់ហើយបើមិនជាយើងគ្រាន់ថាស្រែកថាយើងប្រជាធិបតេយ្យហើយយើងអត់អនុវត្តច្បាប់ខ្ញុំគិតថាវាមិនត្រឹមត្រូវទេចា៎វេទិកានេះដែរមាននិស្សិតប្រមាណ 200នាក់មកពីសាកលវិទ្យាល័យភូមិន្ទភ្នំពេញនិងសាកលវិទ្យាល័យនានានៅក្នុងទីក្រុងភ្នំពេញផងដែរ រួមទាំងមហាជនដែលមានចំណាប់អារម្មណ៍ចង់ចូលរួមចែករំលែកនិងស្វែងយល់អំពីប្រធានបទក្នុងនោះដែរក៏មានវិលក្មិនដែលមានបទពិសោធន៍ធ្វើការងារជាមួយបញ្ហា gender បញ្ហាអំពើហិង្សាក្នុងគ្រួសារនិងយន្តការនៃការអនុវត្តដើម្បីចូលរួមធ្វើបទបង្ហាញនិងចែករំលែកផងដែរក្នុងឱកាសនោះដែរលោកស្រីញុងហៅម៉ាប្រិតបរិសរងនៃមហាវិទ្យាល័យសង្គមសាស្ត្រនិងមនុស្សសាស្ត្របានលើកឡើងថាយោងតាមការបកស្រាយខាងលើសាកលវិទ្យាល័យភូមិន្ទភ្នំពេញ និងអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជាក្រុមកិច្ចគ្រប់គ្រងថវិការពីទីភ្នាក់ងារអេស្ប៉ាញដើម្បីសហប្រតិបត្តិការអភិវឌ្ឍអន្តរជាតិបានរៀបចំវេទិកាសាធារណៈនេះដើម្បីផ្តល់ជូនវេទិកាជូននិស្សិតនិងមហាជនចូលរួមស្វែងយល់និងចែករំលែកអំពីបទពិសោធន៍ទាក់ទងនឹងអំពើហិង្សាក្នុងគ្រួសារនិងបញ្ហា Gender ព្រមទាំងជំរុញការនៃការអនុវត្តច្បាប់ការទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះដែលបានអនុវត្តនៅក្នុងឆ្នាំ 2005 ជាមួយគ្នានោះដែរលោកលីហេងតំណាងសមាគមអាត់ហុកបានឲ្យដឹងថារហូតមកទល់ពេលនេះបញ្ហា Gender នៅកម្ពុជាមានភាពល្អប្រសើរជាពិសេសទាក់ទងនឹងក្របខណ្ឌគោលនយោបាយទប់ស្កាត់អំពើហិង្សាលើស្ត្រីឥរិយាបថផ្លាស់ប្តូរនិងការជួញដូរមនុស្សដោយមានការទទួលខុសត្រូវកាន់តែធំក្នុងមុខនីតិក្នុងសង្គមនិងនយោបាយ លោកបានទទួលស្គាល់ថាបញ្ហាជាច្រើនទៀតរបស់ស្ត្រីនៅតែជាក្តីកង្វល់រួមតធំដែលត្រូវដោះស្រាយប្រសិនបើបញ្ហាទាំងនេះត្រូវបានដោះស្រាយវាមិនត្រឹមតែអាចធ្វើឲ្យមានការប្រែប្រួលស្ថានភាពរបស់ស្ត្រីប៉ុណ្ណោះទេថែមទាំងចូលរួមចំណែកក្នុងការជំរុញឲ្យគោលដៅអភិវឌ្ឍសហគមន៍ជាតិទាំង9របស់កម្ពុជាទទួលបានជោគជ័យទៀតផង